នេះអ្នកទាំងគ្នាជួបខ្ញុំបាទទៀតហើយឌីនអាវទៅបបណេះយើងថ្ងៃនេះមកមើលអាលៀងអាស៊ីតអ្នកទាំងគ្នាឃើញទេសាច់ឈើដែលយើងលៀងអាស៊ីតអាលៀងអាស៊ីតហ្នឹងឯងមើលសាច់សអចឹងសាច់ lang សអចឹងឈើសអប៉ុណ្ណឹងឯងមកមនុស្សនឹងសអប៉ុណ្ណាទេសអ lang ភឹកមកមិនដឹងហ្នឹងឯងដោយកលៃនេះចឹងសាច់វាខ្មៅណាអ្នកទាំងគ្នាសាច់ខ្មៅចឹងយើងលៀងមកវារៀងឡើងបានហ៎ น่าง่ายคือการเลี้ยงอาซิตให้ติ๊กๆขำขมบงหาญเนี่ยทั้งเฮียแต่เกเลี้ยงอาซิตนึงเลี้ยงมึกเรายังเบื่อซั่นผลในการเลี้ยงอาซิตนี่โอเคเลี้ยงอาซิตโอเคเลี้ยงอาซิตคือสัจเวซอจังอันนี้เป็นตอนสงวดอันนี้คล้ายนี่สงวดอันนี้จอมตึกติ๊กขมเลี้ยงตึกเวเพราะโนเปดาจึงเลี้ยงอาซิตให้จึงทำการเลี้ยงเว่ដើម្បីวิจญไข่จิงจ่อเวมาจังนี่อันนี้ขิมตอนเลี้ยง ខ្ញុំមកតរលៀងទឹកឯងវាលៀងទឹកសាច់វាហៀងឡើងក្រហមបន្តិចតែខ្មៅកាត់ក្អែលកាត់អីគឺបានស្អាតនេះការលើនេះខ្ញុំបានលៀងអ្នកទាំងអស់គ្នាមើលខ្ញុំមកលៀងអានេះខ្ញុំលៀងឃើញសាច់ខុសគ្នាឯងសាច់ខុសគ្នាខ្លាំងណាស់តែតាមពិតសាច់វាពណ៌វាដូចគឺពណ៌វាដូចខាងនេះខាងលើអញ្ចឹងដូចគ្នាអញ្ចឹងតែខាងក្រោមបាតក្រោមនេះគឺខ្ញុំលៀងខាងនេះខ្ញុំមកលៀងឯងអញ្ចឹង នេះអត្តពលនៅអាស៊ីតគឺខ្លាំងណាស់អ្នកទាំងអស់គ្នាលេអីដែលគេយកលេខ្លះលេខ្លះគេអាចដាក់នឹងអាស៊ីតដែរពីព្រោះឃើញកាត់សល្អលឿនមែនដែរនេះខ្ញុំលាងរយៈពេលតែ2ម៉ោងទេអ្នកទាំងអស់គ្នា2ម៉ោងលាងឲ្យទឹកចោល2ម៉ោងគឺសាច់វាស្អាតចឹងមកវាឲ្យតន់ស្ងួតបើស្ងួតទៅឡាងសល្អដោយអានេះដូចនេះចឹងនេះពេលឲ្យតន់ស្ងួតនេះចាប់ដាក់ស្ងួតតិចតောင်តិចតောင်ហ៎ តោះឥឡូវយើងទៅមើលអាស៊ីតទាំងអស់គ្នាបាទអ្នកទាំងអស់គ្នាតោះនេះអាស៊ីតអាស៊ីតខ្ញុំទិញគេមក1មីលីលីត្រក لاص មីលីលីត្រក لاص អ្នកទាំងអស់គ្នាអាស៊ីតហើយនេះមេនំបាវមេមេនំមេនំយឹងណាមេនំហ្នឹងគេយកទៅធ្វើនំបាវឬអីហ្នឹងមេនំហ្នឹងហើយវិធីលាយរបស់វាគឺចេះអ្នកទាំងអស់គ្នាចាក់អាស៊ីតនេះចូលមកតាមតាមអីវ៉ាន់ជាក់ស្ដែងឧទាហរណ៍ថាដូចរបស់ខ្ញុំយឹងក៏អី10 ឲ្យចំនួន10អញ្ចឹងខ្ញុំលៃមើលថាខ្ញុំលៀបខ្ញុំកោដៅរបស់ខ្ញុំលៀបលៀបនៅបាតក្រោមអញ្ចឹងណាលៀបនៅបាតក្រោមអញ្ចឹងឬក៏ឲ្យលៀបនៅក្បាំងលើអញ្ចេះតិចតិចឲ្យស្នាមក្រវាវអញ្ចឹងតិចតិចអញ្ចឹងខ្ញុំលៃប្រហែលជាអឺមីលីតខ្ញុំចាក់មីលីតចូលហើយខ្ញុំដាក់មេនេះឲ្យច្រើនដាក់មេហ្នឹងឲ្យបានក្លាសថងមកពីព្រោះអីមេនេះគឺគេតែច្រើនអាស៊ីតគេតែមានប្រសិទ្ធភាពក្នុងការកាត់ធ្វើឲ្យវាស កាត់វាកាន់តែខ្លាំងកាត់វាគឺកាន់តែលឿនតែម្ដងអញ្ចឹងហ្នឹងហើយចំពោះអ្នកមានចម្ងល់ឬយោបល់យ៉ាងណាចំពោះអាស៊ីតអាចខមមិននៅវីដេអូខាងក្រោមវីដេអូនេះបានហើយកុំភ្លេចជួយចុច Subscribe នៅ Channel នេះផងចំពោះអ្នកថ្មីដើម្បីបានចំណេះដឹងថ្មីៗទៀតទងទៅនឹងគ្រឿងបាញ់ថ្នាំឈើទៀតទងគ្រឿងសង្ហារឹម អកុសលចំពោះការតាមដាននៅវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe ផងជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត